អត់មានរឿងអីត្រូវស្នេហ៍ត្រូវអីធ្វើអំពើអំព័ន្ធអំពើខ្មៅទៀតទេលែងមានទៀតហើយចាអស់ហើយចង់និយាយសូមផ្ដាំជូនទៅដល់បងបងនិងពូពូដែលគាត់ជាគ្រូគ្រូណាហ្នឹងហើយគាត់ចេញមកច្រើនណាគាត់ថានាងខ្ញុំនឹងត្រូវស្នេហ៍លោកឪហើយជាប់ចំណងខ្មៅលោកឪហើយជាប់អើយមុនអឺស្អីគេចេះគេបោកហើយលោកឪបោកហើយហើយអើយត្រូវមុនអាគមស្នេហ៍អីព្រលឹងអីខ្មៅខ្មៅច្រើនណានៅក្នុងខ្លួនអីណាអីណាខ្ញុំចង់ឲ្យសោចខ្ញុំឃើញ comment ហើយនិយាយមែនខ្ញុំតាចេះអូយអាមិនអីអាមិនទេលយលោកចាសទៅជាខ្មៅខ្មៅទៅជាសចង់ប្រាប់តាទៅលោកគ្រូលោកគ្រូដែលគាត់បានរៀនបួសរៀនដូចជាច្រើនឆ្នាំដែរមិនគួរណាគាត់មើលមិនឃើញនៅអ្វីដែលជារឿងល្អរឿងអាក្រក់នៅក្នុងខ្លួនរបស់នាងខ្ញុំសោះហ្នឹងហើយខ្ញុំពិតជាចង់សោចដែលគាត់អឺសិតតែជាគ្រូល្បីល្បីដែរចានិយាយអស់ចឹងហ្មងតាតាំងខ្លួនមកសិតតែជាអ្នកដែរបានរៀនសូត្រច្រើនពីអឺចាធរអានឹងអីចឹងទៅតែអ្វីដែលគាត់រៀននោះក៏គាត់មិនបានដឹងថាអឺការរៀនចំណេះដឹងដែលគាត់រៀនយូរហ្នឹងវាបានពីពីអនុភាពនិងធម៌ពលល្អឬក៏ធម៌ពលអាក្រក់ក៏លោកមិនដឹងចាអញ្ចឹងចង់ប្រាប់ថាអឺបើសិនជានាងខ្ញុំពិតជាត្រូវអំពើអំព័ន្ធចាឬក៏មុនខ្មៅចំណងសិលទាំងពួងទាំងឡាយណាដោយលោកឪអ្នកចងឬក៏ព្រលឹងណាអ្នកចងខ្ញុំនោះតើកន្លែងណាខីចំណុចសតិមួយណាពាក្យនិយាយមួយណាដែលធ្វើថានាងខ្ញុំឡប់សតិសតិមិនល្អត្រូវចំណងសិលវាអត់ចេញមានណាវាអត់សច្ចធម៌លូតមកទី1ទង្វើរបស់នាងខ្ញុំមករយៈ3 4 3ឆ្នាំ4ឆ្នាំនេះគឺនាងខ្ញុំរូបរាងរបស់នាងខ្ញុំក្មេងជាងវ័យនេះជាសច្ចធម៌មួយដែលលោកទាំងឡាយអាចយល់ឃើញថានាងខ្ញុំត្រូវអំពើគេឬក៏នាងខ្ញុំមានការប្លែកពីអាក្រក់មកល្អពីចាស់មកក្មេងអានេះជាសច្ចធម៌មួយដែលថាអាហ្នឹងបើសិនជាមនុស្សត្រូវអំពើបែបហ្នឹងមិនមែនបងប្អូនចង់និយាយចែកត្រូវមុនវិជាខ្មៅគឺបែបហ្នឹងមិនមែនហ្នឹងហើយហើយសច្ចធម៌មួយទៀតគឺនាងខ្ញុំនៅតែប្រកបរបររកស៊ីធ្វើការរៀបអាល់ប៊ុមចម្រៀងខ្ញុំធ្វើការងារសង្គមជជែកជាមួយ client ទៅជួបភ្ញៀវទៅជួបក្នុងការរកស៊ីទៅសមាធិទៅរៀនជាច្រើនគ្រប់គ្រងគ្រួសាររកស៊ីធម្មតាអត់មានទៅបែកផកដើរស្រាប់តាមផ្លូវទេឬក៏បកាច់កិនខ្មោចចូលបងឃើញអ្នកដែលឡប់សតិដោយខ្មោចចូលវិញ្ញាណខ្មៅចូលបងប្អូនដែលឃើញអត់គឺវាសតិលីលើលីលើអាហ្នឹងគេហៅថាឡប់សតិពាក្យនេះនិយមន័យឡប់សតិខ្មោចចូលអើត្រូវមុនអាគមខ្មៅគឺលីលើចូលមកអត់ដឹងខ្លួនអីទេនិយាយផ្ដេសផ្ដាស់ខុសត្រូវហើយខ្ញុំមានណាបងប្អូនមករយៈក្រោយនេះគឺមហាជនគឺមានការងឿងឆ្ងល់ហេតុអីមានសុខភាពអត់ចាស់ទី2នេះខ្ញុំមានសុខភាពល្អអានេះសម្រាប់ខ្លួនខ្ញុំផ្ទាល់គឺខ្ញុំដឹងថានេះខ្ញុំគឺបានទទួលធម៌ពលវិជ្ជមានណាស់ដោយតាមការអវាទរបស់លោកឪសកសផងដែរដោយយកអឺសមាធិជាគោលនេះព្យាបាលបណ្ដេញនៅសភាវៈខ្មៅដែលការធម្មពលខ្មៅនេះនៅក្នុងខ្លួនរបស់ម្នាក់ម្នាក់នេះមនុស្សម្នាក់ម្នាក់ដែលមនុស្សម្នាក់ម្នាក់អត់ដឹងទេថាខ្លួនឯងនៅក្នុងខ្លួនខ្លួនឯងមានធម្មពលខ្មៅកម្រិតណាក៏មិនដែលដឹងអូយមនុស្សសតិដែលល្អមានមានបញ្ញាក្នុងការនិយាយបែបនេះទេហើយលោកគ្រូដែលធ្លាប់បួសរៀនទាំងឡាយគ្រូគ្រូចេញមកតែខ្លួនឯងនឹងអឺខ្លាំងអស្ចារ្យហ្នឹងហើយនិយាយចេញមកកន្លែងណាដែលថានាងខ្ញុំនឹងបែកសតិឡប់ត្រូវស្នេហ៍ត្រូវគេបោកឥឡូវខ្ញុំចេញមកគឺលោកអើមិនបោកទេការនិយាយរបស់ខ្ញុំក៏ច្បាស់ច្បាស់តែលោកទាំងឡាយស្ដាប់អ្វីដែលនាងខ្ញុំនិយាយមិនបានដោយសារលោកទាំងឡាយវាពោពេញទៅដោយភាពខ្មៅងងឹតអាប់អួរនៅក្នុងខ្លួននឹងអស់ទៅហើយនិយាយពាក្យល្អមិនបានទេទៅជួបលោកឪគ្រូគ្រូដែលទៅជួបហ្នឹងគ្រូគ្រូទាំងឡាយហ្នឹងក៏ខ្ញុំធ្លាប់ទៅជួបដែរតែអត់មានធ្វើអីទេក្រៅពីអូតិចទៀតក្លាប់ឡានទេអញ្ចឹងត្រូវស្រោចទឹកមួយទឹកស្អីស្អីណាអីអញ្ចឹងទៅធ្វើកិច្ចទៅអស់100 200អីចឹងទៅមិនមែនថាអីទេខ្ញុំជឿណាខ្ញុំដើរអស់ហើយគ្រូគ្រូទាំងឡាយខ្ញុំធ្លាប់ជួបដែរតែវាអត់សច្ចៈមកទេហើយក៏មិនមែនថាមិនឲ្យជឿដែររឿងគ្រោះដោយមុនគេថាឧបទ្រពចង្រៃនោះវាមានទេក៏ប៉ុន្តែគាត់ថាគាត់ដើរអត់តន់ដល់ខ្ញុំហើយគាត់ថាខ្ញុំបែកមនុស្សបែកណាគេនិយាយចឹងបងប្អូនខ្ញុំអាចទម្លុះទម្លាយនៅសច្ចធម៌ទាំងឡាយដែលមនុស្សជាច្រើនលើលោកនេះមិនទាន់ដើរដល់ខ្ញុំផង ខ្ញុំដឹងពីធម៌ពលនៅក្នុងខ្លួនរបស់មនុស្សដែលធ្វើឲ្យរង្គើទឹករង្គើដីមានព្យុះខ្យល់គ្រោះធម្មជាតិខ្ញុំអាចបកស្រាយនៅធម្មជាតិជាអ្វីរុក្ខជាតិជាអ្វីធនធានធម្មជាតិជាអ្វីខ្ញុំមើលធ្លុះពីនៅក្នុងខ្លួនរបស់មនុស្សម្នាក់ម្នាក់មានធម៌ពលខ្មៅប៉ុន្មានភាគរយសប៉ុន្មានភាគរយក៏ខ្ញុំអាចដឹងសួរថាអ្នកណាដែលអាចទម្លុះទម្លាយអាចកំបាំងរឿងអង្គើទឹកអង្គើដីដូចនៅថៃនៅអឺភូមានៅអីហ្នឹងសិតតែជាអ្វីដែលលោកឪចែករំលែកយូរហើយហើយក៏ការដឹងគឺខ្ញុំក៏ដឹងដូចគាត់គាត់ក៏ដឹងដូចខ្ញុំដោយសារយើងរៀននៅតាមការសមាធិជីកោយើងដឹងពីធម៌ពលបែបណាមនុស្សនៅតំបន់មួយណាកំពុងទទួលបានធម៌ពលខ្មៅបែបណាដោយសារវិការរង្គើវិការអឺរំជួយដីវាមកពីធម៌ពលនៅក្នុងខ្លួនធាតុទឹកធាតុដីរបស់មនុស្សនៅតំបន់ណាមួយហ្នឹងវារួមគ្នាធ្វើឲ្យញាប់ញ័រឲ្យវាមានកម្ដៅឡើងអីចឹងទៅអឺធាតុទឹកធាតុភ្លើងធាតុដីហ្នឹងវាអត់ balance គ្នាទើបវាកើតរឿងអស់ទាំងហ្នឹងជួយទឹកជួយដីហ្នឹងគ្រោះធម្មជាតិនឹងកើតឡើងហើយអ្នកទាំងអស់គ្នាមនុស្សសតិឡប់ណាស់អញ្ចឹងបងប្អូននិយាយបែបហ្នឹងហ៎អ្នកទាំងអស់គ្នាស្ដាប់អ្វីដែលខ្ញុំនិយាយអត់បានហងគ្រូគ្រូទាំងឡាយហ្នឹងរៀនមិនបានប៉ិនខ្ញុំផងហ្នឹងខ្ញុំបួសរៀនតំក្រោយនេះណាប្រយ័ត្នចាញ់ខ្ញុំចង់ប្រាប់ចេះហើយចូលប្រយ័ត្នទង្វើដែលខ្លួនឯងនៅក្នុងខ្លួនខ្លួនឯងមានធម៌ពលខ្មៅហ្នឹងក៏មិនដឹងទៀតនោះប្រយ័ត្នថ្ងៃណាមួយធម៌ពលខ្មៅហ្នឹងអឺនឹងផ្ដល់ហេតុអាក្រក់បែបណាក៏អត់ចាប់អារម្មណ៍ខ្លួនឯងនៅតែចោតគេទៅជាកោតគេអ្នកដែលបរិសុទ្ធនេះថាអើយស្អីគេខ្ញុំនឹងត្រូវមុនពើខ្មៅឡប់សតិអ្នកឡប់សតិណានិយាយអញ្ចឹងបងប្អូនចាខ្ញុំមានឡប់សតិទេសតិរបស់ខ្ញុំនៅសពគ្រប់ប្រការជ្រៀងរាប់ធម្មតាយកលុយធម្មតាតាមក្រុមហ៊ុននិយាយច្បាស់ច្បាស់ចាខ្លួនឯងដែលមិនមានសមត្ថភាពអឺឲ្យគេទៅរកខ្លួនឯងទេដឹងទៅទាញប្រយោជន៍ប្រជាប្រិយភាពពីខ្ញុំស្អីស្អីណាអូចេញមកអស់ហើយលោកឲ្យលោកសូមមេត្តាគ្រូគ្រូទាំងឡាយឈប់ទៅអាមុនវិជាខ្មៅរៀនពឹងពាក់ឯកអនុភាពក្រៅខ្លួនប្រឡឹងខាប្រឡឹងនេះប្រឡឹងនោះដើម្បីយកមកដំឡើងរិទ្ធឲ្យខ្លួនឯងហ្នឹងអាហ្នឹងមិនមែនជាការបដិបត្តិត្រូវទេចាលោកពូលោកគ្រូលោកគ្រូឈប់ទៅវាជារឿងមួយពឹងផ្អែកទៅលើអនុភាពក្រៅខ្លួនចាហ្នឹងគឺខ្ញុំនិយាយអញ្ចឹងដោយសារខ្ញុំអត់យល់ថាហេតុអីក៏គាត់ចេញមកអញ្ចឹងហើយក៏គាត់ចោតទាំងខ្ញុំអត់មានបានសតិអត់ល្អអីផងត្រូវស្នេហ៍ចាច់បោកក៏អត់មានដែរខ្ញុំប្រាប់អស់ហើយហ្នឹងហើយអញ្ចឹងគឺសូមឲ្យប្រយ័ត្នប្រយែងនៅអ្វីដែលការរៀនសូត្ររបស់ខ្លួនឯងផងព្រោះការរៀនសូត្រខ្លះវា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 ការរៀនសូត្រទៅដោយរៀនដែររៀនប្រកបដោយអវិជ្ជាណារៀនបានទទួលបានធម៌ពលពីអវិជ្ជាមកវិញណាចាអញ្ចឹងគឺថាប្រយ័ត្នហ្នឹងហើយអញ្ចឹងក្នុងនាមយើងជាអ្នករៀនបដិបត្តិធម៌ស្វែងរកសេចក្តីសុខពិតប្រាកដធម៌ពលល្អគួរតែមិនមានគួរនិយាយបែបហ្នឹងទេគួរតែស្ដាប់ខ្ញុំនិយាយច្បាស់ច្បាស់គឺខ្ញុំដើរទៅតាមដំណើររបស់ព្រះសម្មាសម្ពុទ្ធដោយយកសមាធិជាគោលឲ្យរលឹកដឹងនៅក្នុងធាតុយើងវាផ្ដើមចេញពីអីក្នុងរាងកាយរបស់យើងនេះម្នាក់ម្នាក់នេះអញ្ចឹងចង់និយាយចឹងបងប្អូនអ្នកឡប់សតិណាទៅបានច្រៀងបានអីអ្នកឡប់សតិនៅដើរស្រាប់ពេញផ្លូវដើរបែកពេញផ្លូវអើយស្អីទៅចោលទៅឯណាបាត់ទៅក្នុងព្រៃក្នុងអីទៅមិនជួបមនុស្សមហាជនអីខ្ញុំនៅមានប្រើ social media ខ្ញុំនៅអឺមានបញ្ញាធម្មតាក្នុងការរត់របរចិញ្ចឹមជីវិតខ្ញុំធម្មតាគ្រាន់តែថាអ្វីដែលរឿងហ្នឹងអារឿងមុនមុនវាជារឿងបទពិសោធន៍ខ្ញុំដែលខ្ញុំធ្លាប់គោរពខុសដើរខុសខ្ញុំអត់ចង់ឲ្យលោកគ្រូអ្នកគ្រូបងប្អូនទាំងឡាយហ្នឹងដើរខុសតាមជំនឿដែលពឹងផ្អែកទៅលើអនុភាពក្រៅខ្លួននៃការអើយពឹងផ្អែកទៅលើព្រលឹងទៅលើការបួងសួងហៅព្រលឹងនេះព្រលឹងនោះឲ្យមកជួយអត់ទេវាអត់មានអាចជួយឲ្យយើងបានទេក្រៅពីការសមាធិយកជីកោហ្នឹងគឺទើបយើងអាចបង្កើននូវធម៌ពលផ្លូវចិត្តរឹងមាំនិងធម៌ពលវិជ្ជមាននឹងចូលមកក្នុងធម្មជាតិយើងបានហើយបើយើងនាំគ្នាធ្វើតែរឿងល្អទៅបរិយាកាស environment នៅខាងក្រៅក៏វាល្អទៅតាមហ្នឹងចង់និយាយតែប៉ុណ្្នឹងតាអត់មានរឿងអីត្រូវស្នេហ៍ត្រូវអីធ្វើអំពើអំព័ន្ធអំពើខ្មៅទៀតទេលែងមានទៀតហើយចាអស់ហើយចង់និយាយចឹងអរគុណចា។